នៅក្នុងរយៈពេល24ម៉ោងកន្លងទៅនេះមនុស្សសរុបរហូតដល់ទៅ263អ្នកទៀតបានឆ្លងជំងឺកូវីដ -19 ខណៈអ្នកជំងឺ635អ្នកបានស្លាប់នៅក្នុងរយៈពេលដូចគ្នានៅទូទាំងសហរដ្ឋអាមេរិកនេះបាទតាមការដកស្រង់ទិន្នន័យចេញពីគេហទំព័រ Worldometer ថ្ងៃអាទិត្យទី27ខែគຸមភៈឆ្នាំ2022ក្រោយការបូកសរុបទិន្នន័យបន្តតាមខាងលើនេះនាំឲ្យចំនួនករណីឆ្លងកូវីដ -19 សរុប នៅទូទាំងសហរដ្ឋអាមេរិកការឡើងដាល់80លាន556,293ករណីក្នុងនោះមានអ្នកស្លាប់សរុបចំនួន9,720,930នាក់និងជាសះស្បើយឡើងសរុបជាង53.03លាននាក់សម្រាប់ចំនួនប្រជាជនសរុបដាល់កំពុងរស់នៅលើទឹកដីសហរដ្ឋអាមេរិកគឺជាង332លាននាក់ក៏បានជាថាកាត់ត្រឹមថ្ងៃទី25ខែគំភៈឆ្នាំ2022សហរដ្ឋអាមេរិកបានចាក់វ៉ាក់សាំង បង់ការជំងឺកូវីដ19សរុបជាង552លានដុល្លារក្នុងនោះប្រជាជន253.3លានអ្នកឬស្មើនឹង76កណ្ដាសញ្ញា9%នៃចំនួនប្រជាជនសរុបបានទទួលការចាក់យ៉ាងហោចណាស់1ដូស214.45លានអ្នកឬស្មើនឹង65កណ្ដាសញ្ញា1%នៃចំនួនប្រជាជនសរុបបានទទួលការចាក់គ្រប់ដូសនិង93.49លានអ្នកឬស្មើនឹង28កណ្ដាសញ្ញា4%នៃ ចំណូនប្រជាជនសរុបបានទទួលការចាក់ដូសចម្រិញកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជូនលឺពីអាហារ